តែនមកហិតយើងនេះបើថៃឆ្លាតយើងណងហ៎ខ្លាំងចាំមកហិតថៃរបស់យើងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់ឲ្យប្រាប់អ្នកទាំងអស់គ្នាពីរបៀបងាយសម្រាប់កោសប្រហិតត្រីឆ្លាតដែលយើងរាល់ដងគឺតតែយកកបិតទៅជាហើយយកអីគេឡាព្រាយកមកកោសបានកាត់ប៉ុន្តែសារនេះគឺវិធីរបស់ខ្ញុំងាយគ្រាន់តែកាត់កតុយត្រីឆ្លាតទៅគឺយើងរុញវាទៅគឺសាច់ត្រីហ្នឹងចេញមកតែម្ដងដើម្បីយកមកធ្វើយកមកចៀនយកមកអីចឹងស្រាប់យើងចាស់ឥឡូវតោះយើងមកមើលវិធីទាំងអស់គ្នានេះត្រីឆ្លាតរបស់យើងដំបូងយើងកាត់កតុយវាចេញមកល្មមទៅបន្ទាប់មកនេះត្រីនេះយើងត្រូវកាត់កតុយវាប៉ុណ្្នឹងហើយយើងយកឈើមូលមកសម្រាប់រុញត្រីណាយើងសកត់វាចឹងណាដើម្បីឲ្យវាចេញសាច់ត្រីមកនេះថៃរបស់យើងឲ្យកោសបាននេះសាច់ត្រីដែលយើងសកត់បានមកមិញវាច្រើនដែរឥឡូវនេះខ្ញុំយកវាមកវាយជាមួយគ្រឿងដើម្បីយកវាទៅស្ងោរលើដៃយើងលាបប្រេងឆានតិចទៅដើម្បីកុំឲ្យសាច់ត្រីនឹងវាជាប់សាច់ត្រីយើងកោសឲ្យបានមើលម៉ត់ល្អមែនតើឥឡូវខ្ញុំដាក់គ្រឿងចូលដើម្បីវាយវាឲ្យវាមានជាតិគ្រឿងផ្អែមប្រៃនៅក្នុងនឹងអញ្ចឹងណាឥឡូវយើងច្បាច់វាវាយវាទៅដើម្បីឲ្យវាសាច់ត្រីនេះវាកាន់តែស្វិតអញ្ចឹងណា
dương bố với nhâm chập đam lôn bạc thấy dương đã cho tới không nắng ở đây đi thử cha sớm nhé lôn bia mù ní dương lôn bia mù mù chân má dương lôn thông tôi ấy sẽ chết dương hay nữa rồi thay nhóm lôn hiện thông tới nhóm sủi vô mà chột nhầm cho nó nè lợi bật dương cho anh ó này hình như là bao một tôi cua tận nó chiếc ngay nhận tên bật dương bật dương tận nó ấy rất là on tên nó ấy nhìn cho bạch cầu cho mẹ chú Phật thầy dân ban cho anh ấy lợi dân một tuổi từng óc kia thay chinh ngay nhọt ngon cứ sạch thấy xuất nhanh rồi còn chui mà ní bà thầy lại chứ ngon nghe ngon cái mà thầy bà hương á cái phần o mà ngon nhất đấy nhé lụa 10 tấc thì lụa bao nhiêu cứ tụ ai không biết nhanh rồi